viênចំនួន61 ដងឈ្នះ49 ដងធ្លាប់ដូចគូសន្លប់14 ដងចាញ់11 ដងនិងស្មើ1 ដងមកពីក្លឹបប្រដាល់កងពលតូចតបពិសេសឆាត់យង911គ្រូបង្ហាត់លោកហងសឿនលោកស្រីនិងអ្នកកញ្ញាក៏សូមស្វាគមន៍កំពូលអ្នកប្រយុទ្ធគុណខ្មែរខេត្តស្វាយរៀងកើវាសនាបទពិសោធន៍នៅលើសេវៀនចំនួន117 ដងឈ្នះ94 ដងធ្លាប់ដូចគូសន្លប់21 ដងចាញ់17 ដងនិងធ្លាប់ស្មើ4 ដងមកពីក្លឹបប្រដាល់កកាមុនវត្តគ្រូបង្ហាត់លោកនិរ័តកកាមុនវត្តលោកស្រីនិងអ្នកកញ្ញាក៏សូមស្វាគមន៍កំពូលអ្នកប្រដាល់ដែលមកពីខេត្តសូរិនប្រទេសថៃនិងត្រការកកាមុនវត្តកាពីម្សិលមិញទឹកទី1 5ទឹកពេញគូនេះបាទលោកកញ្ញាកណ្ដាលលោករៀមកុសលគណៈកម្មការ5រូបនៅខាងក្រោមមានសិនប៊ុនធឿនមនសុខុនអិនខាមរិនឡុងសាឡវ័ននិងម៉ាត់សារ៉ននិងប្រការជាកីឡាករមួយរូបដែលគេហៅថាមានបទពិសោធន៍នៅលើសង្វៀនក្រាស់ក្រែលបាទមានសុជីវធម៌ក្នុងការប្រកួតបាទចេះយល់យោគយល់អធិស្ឋានបាទបាត់អីបាទលំដាប់100 ដងជាងហើយកីឡាករបាទរបស់ថៃគាត់អានហើយផៃសុជីវធម៌បាទហើយមានហ្វេនបដាល់ខ្មែរយើងច្រើនដែរចូលចិត្តនឹងតការនេះបាទខ្ញុំអាសាជួបគាត់មកនិយាយថានឹងតការល្អទាំងក្បាច់ចំហហើយមិនណាស់ណាទេនឹងតការមិនល្អខ្លាំងទេប៉ុន្តែចំហគាត់រឹងហើយគាត់វាយដូចថាមានសុជីវធម៌បាទអញ្ចឹងមានហ្វេនដែលសរសើរគាត់ឲ្យខ្ញុំលឺនឹងមានច្រើនកម្មវាសនាខ្លួនឯងក៏កំពុងតែចាប់បាទហៅថាឲ្យឡើង grade ឲ្យឡើងសមត្ថភាពគាត់អញ្ចឹង3ប្រកួតចុងក្រោយកម្មវាសនាធ្វើបានល្អសោះបាទតែយ៉ាងណាក៏នៅមានឱកាសដែរលើកនេះឲ្យប៉ះជាមួយនឹងតការថាតើបើកម្មវាសនាឆ្លងផុតនឹងតការបានណាកម្មវាសនានឹងមានអូនអៀឡើងវិញហើយបាទព្រោះនឹងតការរូបនេះកម្រមានអ្នកណាយកឈ្នះគាត់បានណាជាពិសេសមិននិយាយអ្នកណាវាយគាត់បានស្លាប់បានទេបាទជើងឆ្វេងរបស់នឹងតការ1 2មិនចូលទេដល់ពេលខ្លះថាចាញ់ច្រើនពេកហាក់ដូចជាបាត់បង់ជំនឿលើខ្លួនឯងដែរតែទទួលស្គាល់នៅអារម្មណ៍បែបហ្នឹងប៉ុន្តែជាកីឡាករបើមានឱកាសត្រូវតែបាទចេញអស់សមត្ថភាពឥឡូវនេះកំពុងតែស្ទាបទងគ្នាទៅវិញទៅមកនឹងប្រការក៏មិនសម្រុកគ្រាន់តែវាយតាមថាក្បាច់ស្ទាបទងបច្ចេកទេសរៀងខ្លួនអូយនេះហាចង់លេងរបស់ខ្ពស់ហើយសម្រាប់កម្មវាសនាចង់ឈ្នះណាស់3ប្រកួតហើយមិនទាន់ឈ្នះម្ដងទេមិញគេហៅថាក្បាច់ផ្ទះដៃទាត់បន្លំទាត់ថែមទៅមួយជើងទៀតតែយ៉ាងណាក៏នឹងតការមិនផ្លាត់ដែរស្រាលរៀងខ្លួនដកក្បាលពោះរបស់កម្មវាសនានឹងតការស្រាលតែទាត់កាត់ជើងក្រោមមួយជើងរៀងធ្ងន់បន្តិចដែរដកឆ្វេងចូលផ្ទៃមុខស្រាលរបស់កម្មវាសនាថែមួយទៀតឆ្វេងតការគាត់តែញូចនេះបាទកាប់ចានមួយជើងដូចគ្នាបាទរលាស់បាទតែមួយជើងបាទកីឡាករ10 100 ដងជាងបាទចប់ទឹកទីបាទចេញអស់សមត្ថភាពរៀបខ្លួនហើយលោកកញ្ញាកណ្ដាលរៀបភាសាបញ្ជាការប្រកួតទឹកទី2ដាំរបស់នឹងប្រការចាប់ជើងបានរុញអប់ទៅមុខគោលសបាទមុខកន្លែងលោកគ្រូពេទ្យបណិតតែអត់មានលោកគ្រូពេទ្យមកទេដោយសារអត់បានមានរបួសអីសោះបាទវែងមកជើងតទៅវិញកាប់ចានរបស់នឹងប្រការតែកម្មវាសនាកិច្ចផុត1 2បុកជង្គង់ស្ដាំរបស់កម្មវាសនា2ជង្គង់ការធាក់ជើងក្រោមរបស់នឹងប្រការពិតជាល្អមែនបាទធ្វើឲ្យកម្មវាសនាដួលទាំងចំហបាទយកជើងធាក់ចន្ទុលក្រោមធាក់ចំស្មងជើងតែម្ដងនេះ1 2របស់នឹងប្រការស្ដាំរបស់កម្មវាសនាគង់
និយាយពីរឹងនឹងតការនេះក៏អាចនិយាយបានថាជាលំដាប់រឹងមួយរូបដែរយ៉ាងថ្ងៃនេះគឹមវាសនាយល់ថាខ្លួនពិតជាធ្វើការធ្ងន់បាទបើសិនជាឈ្នះនឹងតការរូបនេះក៏មិនមែនជារឿងងាយស្រួលដែរជង្គង់ហោះរបស់នឹងតការចូលលុកតែម្ដងបាទងាក់ហើយក្រោយ1 2 2ទៅវិញពីគឹមវាសនាចូលទាត់ស្ដាំវែងរបស់នឹងតការអ្នកមួយទៀតចូលក្បាលពោះ1 2ចូលរៀងជ្រុលបន្តិចទាត់ក៏អត់មានសិទ្ធិភាពដែរសម្រាប់គឹមវាសនាបាទតមួយជើងរបស់នឹងតការធ្ងន់បាទដូចថាការទាត់ចេញបាទវុតបើអាណាយើងចេញចំគោលដៅហើយចំទម្រង់ល្អបាទធ្ងន់បាទ1 2 3បញ្ឆោតចេញរៀងខ្លួនដាំរបស់គឹមវាសនាដាំរបស់នឹងតការចូលចាប់ខ្លីក្រៀកចូលជាប់បាទយ៉ាងដាំមកបែកមកដៃចូលក្បាលពោះពីនឹងតការតងទៅវិញ1 2ទាត់ស្ដាំជង្គង់របស់នឹងតការល្អមែនតែនគឹមវាសនាត្រូវដូរអេរយាបតហើយឲ្យចូលពេញបែបនេះមិនមែនជារឿងល្អទេបាទយំជើងសេះដើរចូលពីនឹងតការពិតជាអូយទាត់ចន្ទុលជើងក្រោមឲ្យគឹមវាសនាចង់បាក់ចកេះមិនបាទដើរចូលចង់ចេញអាវុធតែនឹងតការទាត់កាត់មុនធ្វើឲ្យកំភើនៃការចូលនឹងធ្វើឲ្យជ្រាវអូយមួយជើងចំបារះក៏ពិបាកដែរសម្រាប់គឹមវាសនាបាទចាប់ទឹកទី2ហើយគឺពិបាកទប់ណាស់បាទអញ្ចឹងចាំមើលថាតើការដោះក្បាច់របស់ជាគឹមវាសនាជាមួយនឹងតការនឹងធ្វើយ៉ាងណាហើយបើសិនជាគឹមវាសនាយល់ថាខ្លួនឯងសមត្ថភាពដល់ឬក៏មិនដល់តើដោះនឹងតការនឹងធ្វើយ៉ាងណាចាំតាមដានអស់គ្នាបងប្អូនបាទយើងจะប្រកួតលក្ខណៈក្បាច់ហ្នឹងបាទការទាត់កាត់ល្អចូលបោះជង្គង់កន្លែងនេះជាបាទគឹមវាសនានៅតែបន្តការព្យាយាមចូលវាយខ្លីៗជាមួយនឹងតការក្រៃលោបាទមានឱកាសបានបន្ទុច្រើន1 2ចូលចាប់សាជាថ្មីពីគឹមវាសនាញ៉ាកដាបបែកអ្នកគឹមវាសនាថយតិចមកវិញ1 2ដល់ត្រង់ចង់រាប់ពោះគឹមវាសនាថយទៅក្រោយប៉ះចំកន្លែងឲ្យទឹករៀងរអិលព្រោះមានទឹកសើមវែងមួយជើងរបស់នឹងតការការនិយាយវាយមួយដល់ភាពជឿជាក់អាវុធមិនចេញប្រេះប្រដាស់1 2គឹមវាសនាក៏ព្យាយាមចង់បាទបដូរដែរបាទតែមិនទាន់មានឱកាសនឹងតការធាក់ចោលមួយដកឆ្វេងស្រាលទាត់មួយសងមកវិញតែនឹងតការគេចផុតជើងផុតដូចគ្នា1 2ចូលចាប់យកជើងខ្ទាស់បាទគឹមវាសនាចង់លើកជង្គង់បាទឡើងទៅលើកនឹងតការឃ្លាតឱកាសតកងជង្គង់បាទដូច3កូននេះ3ទម្លាក់ចុះក្រោមតែម្ដងឥឡូវនេះជង្គង់ហោះចេញមកទៀតហើយនឹងតការខកស្វែងពី3ដៃបាទគឹមវាសនាក៏សងមកវិញដែរតែចូលមកនេះគឺរុញទូកបដោយទឹករបស់នឹងតការល្អមែនទែនចាប់ជើងបាននឹងតការទុកមកជង្គង់អូយកន្លែងនេះបាទគឹមវាសនាឈឺមែនទែនឈឺជំនួសបាទឈឺជំនួសឆ្វេងរបស់នឹងតការដាំតមកវិញទាត់ផងដាល់ផងរបស់គឹមវាសនាកន្លែងនេះឃើញថាបច្ចេកទេសរបស់គឹមវាសនានៅមិនទាន់អាចបាទមកជាមួយនឹងតការបានទេបាទតែចាំមើលវិធីសាស្ត្រនៃការប្រកួតបាទធម្មតាកីឡាករនៅតែមានចិត្តចង់ឈ្នះរៀងខ្លួនបាទខ្លាចតែអស់ទឹកទេបាទចាប់ទឹកទី3យើងឃើញថាឱកាសគឹមវាសនាមានតិចណាស់បាទលុះត្រាតែបង្កើនការសម្រុកគុណនឹង2បាទគុណនឹង2គុណនឹង3
បើមិនអស់កម្លាំងទេទើបអាចតាមជាមួយនឹងតការទាន់ព្រោះនឹងតការគេហៅលំដាប់គ្រូទាំងស្នៀតទាំងបច្ចេកទេសកម្លាំងគេអាចជប់គ្រឿងបាន5ទឹកយ៉ាងសប្បាយបាទអញ្ចឹងនេះគេហៅថាជាការរៀនយល់ដឹងថ្មីមួយទៀតរបស់ក្រុមវាសនាជាមួយនឹងការប្រកួតជាមួយកីឡាករបរទេសក្រុមវាសនាតាម60ដងបាទ61ដងឯនឹងតការ100ជាងហើយបាទសាច់បងប៉ះជាមួយសប្អូនយ៉ាចោលអត់ទូប្រទេសមួយចេញច្បាស់ពីនឹងតការបាទចូលបច្ចេកទេសរុញឲ្យជាសំនៀងទួលអង្គគូធាក់ចោលមួយជើងទៀតពីជើងរបស់ជាសំនៀងបាទក្រុមវាសនានឹងតការដាក់មកជង្គង់បញ្ញាកណ្ដាលបំបែកបាទនេះខ្ញុំចង់បញ្យល់អំពីបងប្អូនជាពិសេសបងប្អូនកីឡាករចំនួនក្រោយណាបាទយើងមើលស្ថិរភាពនៃការប្រកួតរបស់គាត់ទាំងពីរដល់ពេលនេះខ្ញុំមាននិយាយបានថានឹងតការគាត់គ្រប់គ្រងស្ថានភាពលើសង្វៀនបានស្ទើរតែ 100% ទៅលើក្រុមវាសនាទៅហើយប៉ុន្តែហេតុអីនឹងតការមិនវាឲ្យជាសំនៀងត្រឡប់តែម្ដងទៅឬក៏មិនប្រើកែងឲ្យបែកបាក់តែម្ដងទៅបាទនេះគឺជាសិទ្ធិវធម៌នៃការយោគយល់គ្នាបាទត្រឡប់ជាសំនៀងហ្នឹងគឺក្រុមវាសនាបាទក្រុមវាសនាបាទអញ្ចឹងគាត់មានលទ្ធភាពនឹងធ្វើឲ្យសំនៀងចាញ់ខ្លាំងមែនទេបាទដូចកន្លែងនេះអញ្ចឹងបាទតែគាត់នៅតែព្យាយាមប្រកួតតាមលក្ខណៈបច្ចេកទេសឲ្យចាញ់ទៅអស់ចិត្តដល់ពេលនេះជាក្រុមវាសនានៅតែឱកាសទៅមុខគឺបែកពងមាន់ពីអ្វីមួយយ៉ាងដែលធ្វើឲ្យនឹងតការត្រឡប់បាទអញ្ចឹងនេះគឺជាគេហៅថាជំហរនៃការប្រកួតដែលត្រឹមត្រូវនៅលើសង្វៀនដែលមិនធ្វើឲ្យដៃគូលពោះបែកបាក់ហើយយើងរក្សាភាពមិត្តភាពបានយូរអង្វែងចាញ់នឹងចាញ់ឈ្នះនឹងឈ្នះបាទនេះបច្ចេកទេសរបស់នឹងតការចូលទៅបុកមកជង្គង់ឃើញហើយអត់មានកន្លែងណាក្រៅបច្ចេកទេសទេតែក្រុមវាសនាគាត់កំពុងព្យាយាមតែព្យាយាមបានប៉ុន្តែគឺអាស្រ័យទៅលើសមត្ថភាពរបស់គាត់នៅពេលនេះបាទជង្គង់មួយពេញបែបនេះបាទឃើញទេបាទហោះចូលទៀតតែក្រុមវាសនាអត់មានកន្លែងតបតទេតែនេះគឺជាការប្រកួតទៅលើសង្វៀន5ទឹកត្រូវតែចំហ2ចូលចាប់ត្រៀកជាប់ក្រុមវាសនាធ្វើឲ្យអត់កើតទេនឹងតការក៏ប្រឡែងមកវិញអាញាកដាលក៏ពជាប្រកួតបន្តមួយទីបាត់ជាប់ទឹកទី4សមត្ថភាពប៉ុណ្ណាអញ្ចឹងដូចជាគូនេះបើយើងនិយាយហើយពេលច្រើនកីឡាករថៃគាត់ដូចជាអត់បានត្រៀមខ្លួនតែគាត់នៅវឹកហាត់ជាប់រាល់ថ្ងៃបាទព្រោះនឹងតការនៅណាមិនស្គាល់បាទសង្វៀន CNC យើងនៅស្រុកថៃសង្វៀនច្រើនប្រកួតដែលគាត់ធ្លាប់ប្រកួតនៅថៃក៏ច្រើនដែរបាទអញ្ចឹងដូចខ្ញុំបានជម្រាបខាងដើមហើយថាសូមឲ្យបងប្អូនទស្សនាតាមដានការប្រកួតនេះដោយមើលជាគំរូថាកីឡាគឺជាមិត្តភាពសុខភាពមិត្តភាពសាមគ្គីភាពដោយនឹងតការមកដល់ពេលនេះខ្ញុំហ៊ាននិយាយបានថានឹងតការមានឱកាសអាចធ្វើឲ្យក្រុមវាសនាបោះបង់ការប្រកួតដោយប្រើកែងឬក៏ជង្គង់នៅក្នុងចន្លោះទឹក3ទឹក4ទឹក5នេះបានបន្ទាប់ពីគាត់ចាប់ចង្វាក់ក្រុមវាសនាយើងបានប៉ុន្តែគាត់អត់ធ្វើទេគាត់នៅតែប្រកួតតាមលក្ខណៈធម្មតាកែងក៏គាត់អត់ប្រើដែរបាទគឺគាត់សុំតែឈ្នះបន្ទុកបាទនេះគឺជាភាពជាកីឡាបាទមិនចាំបាច់សឹងថាមិនបាច់ទេកែងមិនបាច់ប្រើទេបាទចាំយើងលក្ខណៈថាយើងមានលក្ខណៈមិត្តភាពខ្លាំងជាលក្ខណៈអន្តរជាតិយើងប្រើយើងហាត់ឲ្យស្អាតយើងប្រើឲ្យត្រូវក្បួនទៀតបាទមិនមែនចេះតែប្រើទេបាទការអាវុធគេថាក្បាច់ពិសេសបាទប្រកួតតាមលក្ខណៈទៅហើយមកដល់ពេលនេះក្រុមវាសនាខ្លួនឯងក៏ទទួលស្គាល់ការពិតដែរបាទឃើញតែគាត់ត្រូវតែទប់5ទឹកត្រូវតែទប់ជាយាមអស់សមត្ថភាពហើយអត់ក្រុមវាសនាខ្ញុំសរសើរគាត់ក៏ក្បាច់វាយរបស់គាត់ទោះបីគីឡូរបស់គាត់បាទមិនទាន់ស្មើជាមួយនឹងតការប៉ុន្តែគាត់នៅរក្សាចំហអត់បន្ទូប្រទេសអត់មានក្រៅក្បាច់ទេបាទនេះគឺជាអ្វីដែលយើងល្អយើងគួរតែចែករំលែកគ្នាដើម្បីឲ្យបងប្អូនចំនួនក្រោយគាត់សិក្សាតាមការឈ្នះមិនឈ្នះបាទមិនយើងសង្ឃឹមថាត្រូវតែឈ្នះទេបាទឈ្នះដោយក្បាច់4ត្រឹមត្រូវទើបយើងមានកិត្តិយសថ្លៃថ្លាបាទឃើញទេបាទនេះយើងទទួលស្គាល់ខ្លួនឯងក្រុមវាសនាខ្លួនឯងក៏ខឹងខ្លួនឯងដែរថាសមត្ថភាពគាត់មិនដល់ទេអញ្ចឹងគាត់ព្យាយាមបន្តទៀតហើយនឹងតការក៏គាត់អត់វាយដែរបាទឃើញទេបាទ
តែតាមច្បាប់ត្រូវតែប្រកួតនេះគឺជាឧបសគ្គរបស់កីឡាករនីមួយៗពេលខ្លះការធ្វើកម្មវិធីផ្សាយបន្តផ្ទាល់មិនអាចអខានប្រកួតបានទេខណៈដែលដៃគូរបស់ខ្លួនមិនបានមកគណៈកម្មការត្រូវតែផ្លាស់ប្ដូរម្នាក់ថ្មីមកទៀតអញ្ចឹងនេះជាការសួយរបស់ក្រុមបេសនាក៏ថាបានបាទប៉ះណាមប៉ះជាមួយនឹងតការណាអត់អីទេមិត្តភាពនៅតែមិត្តភាពដដែលយ៉ាងហោចណាស់ក៏ក្រុមបេសនាបានបទពិសោធន៍បន្ថែមច្រើនពីលើការប្រកួតចាស់របស់គាត់ដែរចាញ់ដោយមានកិត្តិយសឈ្នះដោយមានន័យចប់5ទឹកហើយចប់ការប្រកួត5ទឹកជាអ្នកឡើងមកជំនួសវិញម្ដងទស្សនិកជនជាទីគោរពនិងជាទីមេត្រីការប្រកួតពេញ5ទឹកចៅក្រមទាំង5រូបបានផ្ដល់បន្ទូឈ្នះចាញ់ដោយឯកច្ឆន្ទដូច្នេះជ័យជំនះបានទៅលើបង្គោលខៀវនិងត្រកាន